សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នាអំពីរបៀបធ្វើខ្សែរយ៉ាល់បាទមកខាត់ពេលយូរសូមអញ្ជើញទៅទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នា
អ
បាទសូមអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូខ្លីរបស់ខ្ញុំមានតែប៉ុណ្ណឹងសូមបងប្អូនជួយចុច Subscribe ម្នាក់មួយដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តនិងធ្វើវីដេអូចែកម្លែកទៅដល់បងប្អូនអស់គ្នាបន្តទៀតបាទសូមអរគុណ